ជូនអកូនជួយសំដែងហើយបងនេះដែរសូមផ្ញើជូនម៉ៃចាស់ក៏ដូចជាបងបងនៅហាងម៉ៃចាស់ទាំងអស់ផ្ញើជូនមិត្តមិត្តយុវវ័យដូចជាយុរីអេសស៊ីជាពិសេសអកូនឥឡូវទៅទស្សនាជាមួយនឹងខ្ញុំបបថ្មីអកូនដែលជាស្នាដៃកូនខ្មែរផ្ទាល់របស់បងប្រុសជេផុកអកូនអកូនអកូនចាអកូនHey, baby.
ារោគប្រខ្លាយសូមបងយកពីអារម្មណ៍រូបអូនផងបេងដូងវិលោតព្រោះត្រូវកាបងបងជាដង្ហើមជីវិតនៃរូបអូនចង់ឲ្យបងបានលឺថោស្នាបងសូមបងយកដូងមួយនេះរបស់អូននេះស្នាហាមួយនេះគឺសម្រាប់រូបបងតែម្នាក់ដឹងទេថាបេះដូងនេះរបស់អូននេះគឺព្រោះតែនោះឡោះអូនស្នាបងបងស្នាអូនស្នាហាជារៀងរហូតរូបអូនស្មោះអូនណាស់សុំកុំបាក់ខោចិត្តរូបអូនគឺមានតែបងស្មោះតែបងស្នេហ៍តែបងសុំកុំអោយអូនដឹងអីសោះថាបងហ៊ានមានចិត្តមិនស្មោះកុំអោយអូនបានដឹងអីសោះដឹងអីសោះដឹងអីសោះអកនអកនអកនមែនតើជំនឿសួរ